ខណ្ឌរដ្ឋបាលជលផលកំពង់ចាមសហការជាមួយអាជ្ញាធរស្រុកជើងព្រៃបង្ក្រាបបទល្មើសនេសាទមួយករណីនិងបំផ្លាញឧបករណ៍នេសាទខុសច្បាប់សមត្ថកិច្ចរដ្ឋបាលជលផលកំពង់ចាមនៅថ្ងៃទី3ខែធ្នូឆ្នាំ2025នេះសហការជាមួយអាជ្ញាធរមូលដ្ឋានចូលបង្ក្រាបបទល្មើសនេសាទមួយករណីនិងបំផ្លាញចោលនូវឧបករណ៍នេសាទខុសច្បាប់ក្នុងភូមិសាស្ត្រស្រុកជើងព្រៃខេត្តកំពង់ចាមសមត្ថកិច្ចជលផលបានដឹងថាក្នុងប្រតិបត្តិការខាងលើខណ្ឌរដ្ឋបាលជលផលកំពង់ចាមបានសហការជាមួយអាជ្ញាធរស្រុកជើងព្រៃកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលព្រីងជ្រុំដោយមានការសម្របសម្រួលពីឯកឧត្តមព្រះរាជអាជ្ញានៃអัยការសាលាដំបងខេត្តកំពង់ចាមបានចុះប្រតិបត្តិការត្រួតពិនិត្យនិងបង្ក្រាបបទល្មើសជលផលបានចំនួន1ករណីដោយរុះរើនិងបំផ្លាញចោលនៅឧបករណ៍ខុសច្បាប់រួមមានឧបករណ៍លូស្បៃមុងចំនួន12មាត់របាំងស្បៃមុងប្រវែង165ម៉ែត្របង្គោលចម្រឹងចំនួន110ដើមចាក់លេងត្រីចម្រុះ4គីឡូក្រាមនៅចំណុចអូកាចាប់ឃុំព្រីងជ្រុំស្រុកជើងព្រៃខេត្តកំពង់ចាម